ទស្សនិកជនជាទីមេត្រីក្រសួងការបរទេសអាមេរិកព្រមលក់មីស៊ីលមានតម្លៃ 3.3 ពាន់លានដុល្លារឲ្យជប៉ុនដើម្បីការពារសន្តិសុខជាតិក្រោយកូរ៉េខាងជើងបាញ់សាកល្បងមីស៊ីលជាបន្តបន្ទាប់ចូលក្នុងសមុទ្រជប៉ុនក្រសួងការបរទេសអាមេរិកបានយល់ព្រមលក់មីស៊ីលមានតម្លៃជាង 3.3 ពាន់លានដុល្លារឲ្យទៅប្រទេសជប៉ុនដែលកំពុងព្រួយបារម្ភពីបញ្ហាសន្តិសុខជាតិក្រោយកូរ៉េខាងជើងបាញ់សាកល្បងមីស៊ីលជាបន្តបន្ទាប់ចូលក្នុងសមុទ្រជប៉ុននេះបើតាមទីភ្នាក់ងារមន្ទីរពេញចកោនដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រនៅថ្ងៃពុធទី28ខែសីហាឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃអង្គារសប្តាហ៍នេះទីភ្នាក់ងារកិច្ចសហប្រតិបត្តិការសន្តិសុខការពារជាតិនៃមន្ទីរពេញចកោនបានគូបញ្ជាក់ដូច្នេះថាការលក់មីស៊ីលឲ្យប្រទេសជប៉ុននិងគាំទ្រដល់គោលនយោបាយការបរទេសរួមទាំងសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកតាមរយៈការជួយពង្រឹងសមត្ថភាពការពារជាតិនិងសន្តិសុខនៃសម្ព័ន្ធមិត្តដ៏ធំដូចជាជប៉ុនដើម្បីចូលរួមចំណែកថែរក្សាស្ថិរភាពនិងកំណើនសេដ្ឋកិច្ចក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក៏បញ្ជាក់ថាបើតាមទីភ្នាក់ងារខាងលើដដែលកិច្ចព្រមព្រៀងបឋមលើការលក់មីស៊ីលឲ្យជប៉ុនគឺផ្ដោតជាសំខាន់លើការលក់មីស៊ីលប្រភេទ Standard Missile 3និងប្រភេទមីស៊ីល MK 29 canister